នឹកឡើងសែនឈឺចាប់ហេតុអ្វីព្រាត់អូនបែបយ៉ាងនេះមិននឹកស្មានស្នេហ៍យើងត្រូវជួបប្រទះរឿងបែបនេះបើសិនព្រួតពីអូនព្រោះតែអូនអស់ចិត្តបងក៏អស់ចិត្តលែងសើមកតែបងព្រួតពីរូបនួនល្អព្រំវណ្ណឹងអោព្រំលីខានមិនដឹងក៏ដាច់ចិត្តម្លេះមកប្រហាស្នេហ៍យើងទៀងពីអោយរងទុកយ៉ាងវេទនារស់រងកម្មពីព្រោះតែវណ្ណឹងប្រហាខ្ញុំចង់ទៅទុកនៅធ្វើអ្វីរស់នៅក៏គ្មាននៃអ្វីតែបើពុំរត់ខ្ញុំអោយព្រាត់ពីស្នេហ៍រស់រងកម្មពីវេទនាផ្លូវចិត្តម្ចាស់ជីវិតព្រាត់អូនព្រោះវណ្ណឹងវណ្ណឹងទ្រពធនអាចដេញស្នេហ៍បរិសុទ្ធបានទេហើយវៃមាសមេត្រូវអើពុកបដាយពុំរត់អូនទីបងព្រោះតែអីលើបងគ្មានទ្រពធននឹងគេនៅសិក្សារៀនសូត្រនៅឡើយទេឈឺចាប់ណាស់ហើយវៃក៏ស្នេហ៍ត្រូវតែជួបនឹងមីប្រាក់អោព្រំលីខានមិនដឹងក៏ដាច់ចិត្តម្លេះមកប្រហាស្នេហ៍យើងទៀងពីអោរងទុកយ៉ាងវេទនារស់រងកម្មពីព្រោះតែវណ្ណឹងប្រហាខ្ញុំចង់ទៅទុកនៅធ្វើអ្វីរស់នៅក៏គ្មាននៃអ្វីតែបើពុំរត់ខ្ញុំឲ្យព្រាត់ពីស្នេហ៍រស់រងកម្មពីវេទនាផ្លូវចិត្តម្ចាស់ជីវិតព្រាត់អូនព្រោះវណ្ណឹងចិត្តម្លេះមកប្រហាស្នេហ៍យើងទៀងពីអូនរងទុកយ៉ាងវេទនារស់រងកម្មពីព្រោះតែវណ្ណឹងប្រហាខ្ញុំចង់ទៅទុកនៅធ្វើអ្វីរស់នៅក៏គ្មាននៃអ្វីតែបើពុំរត់ខ្ញុំឲ្យព្រាត់ពីស្នេហ៍រស់រងកម្មពីវេទនាផ្លូវចិត្តជាជីវិតប្រត់អូនព្រោះអីណាអូ
Gensberg ផលិតដោយជនជាតិអាល្លឺម៉ង់ឈ្ងុយស្រាបៀរអាល្លឺម៉ង់ឆ្ងាញ់លើសពីស្រាបៀរធម្មតាស្រ័យទើបជាប់បញ្ហាថាអ្នកណាជាវាខ្វះស្លាជាគេឬបងត្រូវរ៉ាប់រងភាពឈឺចាប់បងចាំស្ដាប់ចំឡើយពីមាត់អូនចិនដាច់ខ្យល់ហើចុងត្រូលប់ទៅថ្ងៃមិនស្គាល់គ្នាចុងខ្លាចជាមនុស្សម្នាក់បាត់ការចងចាំហើយបើអាចចង់បំបែកឯកតាកម្មផលិតថ្នាំលេបទៅចេះស្មោះមិនជួលអូនកុំពងគិតអ្វីខ្លួនជាស្រីហើយឲ្យសាវាដូចប្រុសមានបងម្នាក់ហើយចាំបាច់ថែម្នាក់នោះប្រាប់ត្រង់ចោះលើហើយអូនតើម្នាក់នេះឬម្នាក់នោះដែលលន់ចង់រស់ក្បែរប្រកាសឆ្លើយមួយម៉ាត់កុំស៊ីម៉ោងស្មូបើថាជ្រើសគេបងយល់ព្រមដកខ្លួនសុខចិត្តបួនលេបលក្ខាឈឺចាប់ឈប់យំទៅហើយបែរដងមកដោះស្រាយទើបចប់បញ្ហាថាអ្នកណាជីវ៉ាខ្វះស្លាជាគេឬបងត្រូវរ៉ាប់រងភាពឈឺចាប់បងចាំស្ដាប់ចំឡើយពីមាត់អូនចិនដាច់ខ្យល់ហើម្នាក់ហើយចាំបាច់ថែម្នាក់នោះប្រាប់ត្រង់ចោះលើហើយអូតើម្នាក់នេះឬម្នាក់នោះដែលលន់ចង់រស់ក្បែរប្រកាសឆ្លើយមួយម៉ាត់កុំស៊ីម៉ោងស្មូបើថាជ្រើសគេបងយល់ព្រមដកខ្លួនសុខចិត្តបួនលេបលក្ខាឈឺចាប់ឈប់យំទៅហើយបែរដងមកដោះស្រាយទើបជាប់បញ្ហាថាអ្នកណាជីវ៉ាខ្វះស្លាជាគេឬបងត្រូវរ៉ាប់រងភាពឈឺចាប់បងចាំស្ដាប់ចំឡើយពីមាត់អូនចិនដាច់ខ្យល់ហើយតាមនេះរឺម្នាក់នោះដែលលន់ចង់រស់ក្បែរប្រកលឆ្លើយមួយម៉ាត់កុំស៊ីមកស្មូបើថាជ្រើសគេបង
សោកចិត្តពួនលេបលះការឈឺចាឈប់គំទៅហៅបេះដូងមកដោះស្រាយទើបជាប់បញ្ហាថាអ្នកណាជីវ៉ាខ្វាស្លាមជាគេឬបងត្រូវរ៉ាប់រងភាពឈឺចាប់បងចាំស្ដាប់ចំឡើយពីមាត់អូនចិត្តដាច់ខ្យល់ហើយជាអ្នកណាវាមិនសំខាន់សំខាន់បងចិនទុករូបអូនជាម៉ាយក្រាក៏ដឹងខ្លួនឯងកំពុងប្រេះផ្ដាតែមានពេលខ្លាំងអូនគួរឲ្យស្រឡាញ់ពេលមិនដេកនឹកមិននឹងបាមួយថ្ងៃមួយថ្ងៃលួចបារម្ភសុខទុក្ខអូនគ្រប់ពីចំតែតែខ្លាចអូនសួរថាមានការអីចំឆាតរៃរ៉ាប្រាប់ពីអត្តន័យតែអៀនអៀនដៃបានត្រឹមឆាតលេងធម្មតាជួបមុខមិនហ៊ានមើលចំដាផុតតែមួយហ៊ានងាកតាមើលជួបម្ដងណាក៏ផ្អើលបេះដូងមួយនេះស្ទើរគៀងលែងដាភាំងភាំងសើសើខ្លួនប្រាំស្រាលដូចសំឡីនេះយីអីមិនចេញចង់ប្រាប់ឡើងញ័រខ្លួនថាយូអាម៉ៃក្លាសចង់ប្រកាសប្រាប់គេអូនមនុស្សបងស្រឡាញ់ចង់កាន់ដៃអូនណាគ្រប់ទីកន្លែងដឹងខ្លួនទេថាបងស្រឡាញ់អូនស្ទើរលេបហើយបងឲ្យតែអូនអេគ្មានប្រណាចាប់អារម្មណ៍លឹងអើបងងាយស្រួលមានឱកាសជួបគេស្រីអូនគ្រប់ពីចំតែតែខ្លាចអូនសួរថាមានការអីចំឆាតរៃរ៉ាប្រាប់ពីអត្តន័យតែអៀនអៀនដៃបានត្រឹមឆាតលេងធម្មតាជួបមុខមិនហ៊ានមើលចំដាផុតតែមួយហ៊ានងាកតាមើលជួបម្ដងណាក៏ផ្អើលបេះដូងមួយនេះស្ទើរគៀងលែងដាភាំងភាំងសើសើខ្លួនប្រាំងស្រាលដូចសំឡីនេះយីអីមែនចេញចង់ប្រាប់ឡើងញ័រខ្លួនថាយូអាម៉ៃក្លាសចង់ប្រកាសប្រាប់គេអូនមនុស្សបងស្រឡាញ់ចង់កាន់ដៃអូនណាគ្រប់ទីកន្លែងដឹងខ្លួនទេថាបងស្រឡាញ់អូនស្ទើរលេបហើយបនឲ្យតែអូនអេគ្មានប្រណាចាប់អារម្មណ៍បងងាយស្រួលមានអកាសជួបពីស្រីអ
ប្រាប់ឡើងយកខ្លួនថាយូអាម៉ៃ class ចង់ប្រកាសប្រាប់គេអូនមនុស្សបងស្រឡាញ់ចង់កាន់ដៃអូនដែរគ្រប់ទីកន្លែងដឹងខ្លួនទេថាបងស្រឡាញ់នោះស្រលេបហើយបនឲ្យតែអូនអេគ្មានប្រណាចាប់អារម្មណ៍លែងអល់បងងាយស្រួលមានឱកាសជួបគេស្រីនឹងអបងងាយស្រួលមានឱកាសជួបគេស្រីTony on the beat. Ah.มันร้อนได้ไง
្នាខ្វល់ខ្វាយតែរឿងអត់សង្សារចំណែកខ្ញុំវិញណាខ្វល់តែរឿងអត់លុយចាយញ៉ាំតែបងមីឆុងឡើងធុញទៅហើយតើទុកមិនសប្បាយដល់ថ្នាក់ឡើងជាតិអាស៊ីតពេលមានលុយដើរចាយដើរផឹកប៉ៅស្រីស្រីតាំងដល់ពេលដាច់យ៉ៃអង្គុយធ្វើមុខមីតមីតឃ្លាននុងឃ្លានពុំកោលឺសូគ្រូគ្រីកអារំឈឺពេញទីខំមត់ដើរលេងឲ្យធូរទាញម៉ូតូជីងឲ្យវាស្រឡះមុខមាត់ជីងបានប៉ុនម៉ាណែតមេចាប់ផ្ដើមធ្លាក់ភ្លៀងមកឈូឈូទៅមុខមិនដល់បោក្រោយបែកណ្ដាយគោលរឹងបុនដើរម៉ូតូទាំងក្នុងខ្លួនគ្មានមួយរៀលគ្មានអ្វីឈឺចាប់ជាងពេលអត់លុយទៀតឡើយវេទនាណាស់លោកអើយជីអូនដាក់អារិយជនណែនបនទុកអ្នកណាខ្លួនឯងជួយទុកខ្លួនឯងធ្វើអីគិតមិនវែងលទ្ធផលចុងក្រោយទឹកភ្នែកគ្នាខ្វល់ខ្វាយតែរឿងអត់សង្សារចំណែកខ្ញុំវិញណាខ្វល់តែរឿងអត់លុយចាយញ៉ាំតែបងមីឆុងឡើងធុញទៅហើយតើទុកមិនសប្បាយដល់ថ្នាក់ឡើងជាតិអាស៊ីតពេលមានលុយដើរចាយដើរផឹកប៉ៅស្រីស្រីតាំងដល់ពេលដាច់យ៉ៃអង្គុយធ្វើមុខមីតមីតឃ្លាននុងឃ្លានពុំកោលឺសូគ្រូគ្រីកអារំឈឺពេញទីខំមត់ដើរលេងឲ្យធូរទាញម៉ូតូជីងឲ្យវាស្រឡះមុខមាត់ជីងបានប៉ុន្មានណែតមេចាប់ផ្ដើមធ្លាក់ភ្លៀងមកឈូឈូទៅមុខមិនដល់បោក្រោយបែកណ្ដាយគោលព្រឹងបុនដើរម៉ូតូទាំងក្នុងខ្លួនគ្មានមួយរៀលវេជាចាប់ជាងពេលអត់លុយទៀតឡើយវេទនាណាស់លោកអើយជីអូនដាក់អារិយជនណែនបនទុកអ្នកណាខ្លួនឯងជួយទុកខ្លួនឯងធ្វើអីគិតមិនវែងលទ្ធផលចុងក្រោយទឹកភ្នែកទាញម៉ូតូជីងឲ្យវាស្រឡះមុខមាត់ជីងបានប៉ុន្មានណែតមេចាប់ផ្ដើមធ្លាក់ភ្លៀងមកឈូឈូទៅមុខមិនដល់រឿងបនដើរម៉ូតូទាំងក្នុងខ្លួនគ្មានមួយរៀលមានអ្វីឈឺចាប់ជាងពេលអត់លុយទៀតឡើយវេទនាណាស់លោកអើយជីអូនដាក់អារិយជនណែនបនទុកអ្នកណាខ្លួនឯងជួយទុកខ្លួនឯងធ្វើអីគិតមិនវែងលទ្ធផលចុងក្រោយទឹកភ្នែក Gensberg ផលិតដោយជនជាតិអាល្លឺម៉ង់ឈ្ងុយស្រាបៀរអាល្លឺម៉ង់ឆ្ងាញ់លើសពីស្រាបៀរធម្មតាអ
អូននឹងស្នេហ៍គេដល់ណាបើសង្សារអូនគ្មានចិត្តស្មោះទឹកភ្នែកអូនហូរគ្មានថ្ងៃលូព្រំម្នាក់នោះតែងបញ្ឈឺកលលីយ៉ានបើយ៉ាងនេះនឹងចាប់មិនខានអត់កប់សារីអូនឈឺមិនខានទេពេលអូនខូចចិត្តតែមានបងនៅក្បែរតែមិនស្មើគេជាអាយដលអូនបងមិនមែនអាយដលអូនព្រោះបងមិនមែនអាយដលអូនទុំបែកគេក្បត់ចិត្តស្មួនក៏អូននៅទុំគេក្នុងចិត្តថ្លៃបងមិនមែនអាយដលអូនព្រោះបងមិនមែនអាយដលស្រីទុំគេមិនស្មោះភក្តីចរណៃមិនខ្វាយខ្វល់ឡើយមើលថែជប់ទឹកភ្នែកត្រានត្រាយពេលគេក្បែរអូនរូបបងអស់ដំឡៃហើយចុងក្រោយបងដើរចេញពីជីវិតតែក៏ល្អបើគេស្មោះអូនទោះត្រូវដើរចេញបងក៏គ្មានបញ្ហាតែសូមឲ្យគេឈប់សាវ៉ាជាអាយដលស្មោះស្នេហាអូនបងមិនមែនអាយដលអូនបងមិនមែនអាយដលអូនទុំបែកគេក្បត់ចិត្តស្ងួនក៏អូននៅទុំគេក្នុងចិត្តថ្លៃបងមិនមែនអាយដលអូនព្រោះបងមិនមែនអាយដលស្រីទុំគេមិនស្មុគភក្តីចរណៃមិនខ្វាយខ្វល់ឡើយThank you.
ើមជាយានជំនះទុកទាំងឡាយមេឃខ្មៅណែតែកាយរៀបលឺឡើងឆាឆាយអូចាដល់រាប់ណាប់ទីមេឃណាមានពន្លឺកំឡុងចិនគឺមិនសូនឡើយណាក្រោកឈរឡើងជុំជុំទៅតែហានខ្លាប្រុសខ្លួននៅមានដងឡើយមានជីវិតឆ្លើយតបនឹងបញ្ហាមិនថាវាជារឿងតូចឬរឿងធំបើនេះជួបកុំជួបត្រូវស្វាគមន៍យកមកដោះស្រាយខ្យល់បក់នៅក្នុងជីវិតកាន់តែខ្លាំងតើតាំងជាយានជំនះទុកទាំងឡាយមេឃខ្មៅណែតែកាយរៀបលឺឡើងឆើតឆាយអូចាដល់រាប់ណាប់ទីមេឃនៅមានពន្លឺកំឡុងចិនគឺមិនសូនឡើយណាក្រោកឈរឡើងឈប់ជុំទៅតែហានខ្លាប្រុសខ្លួននៅមានដងឡើយដល់រាប់ណាប់ទីមេឃនៅមានពន្លឺកំឡុងចិនគឺស្ថិតនៅក្នុងដៃត្រូវបោះជុំហ៊ានទៅមកសង្ឃឹមមានថ្ងៃខ្លួនបានសម្រេចក្តីប្រាថ្នាThank you.
កដល់ភ្នំពេញសែនសប់បាយចិត្តពេកក្រៃសំរងប្រពៃទីក្រុងប្រណិតគ្មានពីក្បូរក្បាច់រចនាអូផាសួនសពទីសពទីគ្រប់គ្រួសារសុខដំរមនីភ្ជាប់ចិន្តាស្រអលាញ់ភ្នំពេញបានជួបអូនភ្លៀងរៀមសែនរំភើបចិន្តាចិត្តគួចប្រាថ្នាចង់បានជីវ៉ាជីគូសំរងដូចផ្កាដូចធីតាមកពីសុភីក្នុងលោកអូនស្អាតគ្មានពីអោមានមេលុងស្នែអូនហើយក្រុងមុំទីក្រុងអូនណៃអូនស្អាតម្លែណោលោដូចកែណោទេពអប់សុភីសុភីវងភ័ក្រស្រទន់អូនស្រគុណសំជាកូនខ្មែរចង្រៀងអូនល្អលើគេសំម្លែទីក្រុងមុំភ្នំពេញអូយស្លាប់ហើយខ្ញុំពេលអូនសំលឹងចំបងមើលចំម្ដងម្ដងបងស្ទើរតែគៀងអរាទុំចិត្តមិនបានស្នាមញញឹមអូនវាយប្រហារស្ទើរស្លាប់ព្រោះខ្សែនេត្រាអូនបាញ់ប្រហារចំបែដងបងក្រុងអូនណៃអូនស្អាតម្លែណោលោដូចកែណោទេពអប់សុភីសុភីវងភ័ក្រស្រទន់អូនស្រគុណសំជាកូនខ្មែរចង្រៀងអូនល្អលើគេសំម្លែទីក្រមុំភ្នំពេញអូយស្លាប់ហើយខ្ញុំពេលអូនសំលឹងចំបងមើលចំម្ដងម្ដងបងស្ទើរតែគៀងអរាទុំចិត្តមិនបានស្នាមញញឹមអូនវាយប្រហារស្ទើរស្លាប់ព្រោះខ្សែនេត្រាអូនបាញ់ប្រហារចំបែដងបងសំសារភាពថាស្នែមាសមេជាយូរមកហើយឈប់លាក់ទៀតទៅបើអើយសូមអូនឆ្លើយថាក៏ស្នេហ៍បងអោស្រស់មូលអងស្នេហ៍អូននឹងបងភ្នំពេញផ្ដើមស្នេហ៍
មចាំនិនទីបងក៏ទុំនោះងើឃើញម្នាក់ធ្វើខុសម្នាក់ជួយកាយគោះប្រាប់ហេតុច្បាស់លំឲ្យគ្នាចេញកើតកុំឃើញម្នាក់ខំជន់ពុនលិចថែមកុំប្រាពីងផ្អែមបានតែពេលក្បែរងើបើសិនជាអត់សូមចិត្តជួយកែល្អក្រោយក្នុងដែរប៉ុននឹងបានអត់គ្មានអ្នកណាម្នាក់ចង់សាងកំហុសតែរឿងទាំងអស់កើតឡើងប្រកបខំអាចេតនាគ្មានដែនកំណត់គ្មានអ្នកសន្មត់ខ្លួនរួមអបត្រើមាននីស័យហើយទើបយើងស្គាល់គ្នាកុំអោយវេលាផ្អែមល្ហែមហួសទៅងើថ្ងៃអង្ផ្លើទោះបែកគ្នាទៅបែកទាំងញោញឹមចង់សាងកំហុសតែរឿងទាំងអស់កើតឡើងប្រកបខំអង្គចេតនាគ្មានដែនកំណត់គ្មានអ្នកសន្មត់ខ្លួនរួមអបត្រើសាយហើយទើបយើងស្គាល់គ្នាកុំអោយវេលាផ្អែមល្ហែមហួសទៅងើគូល្អនឹងគ្នាមុនថ្ងៃអង្គផ្លើទោះបែកគ្នាទៅបែកទាំងញោញឹមMm-hmm.
ខ្ញុំសុំកាចៃប៉ុណ្ណោះໃຊលុយមែនតែនអត់មានជារឿងកុហកស្ដីចោះ10000មិនមានអន់ម្លេះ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 ហើយអន់ខ្លាំងម្លេះជេជេជឿមាត់ដល់មួយណាមន់មួយបានទេចុងពាក់លឹកមុនខ្ញុំក៏នៅចាំដែរពេលបើកប្រាក់ខែនឹងមកទូទាត់បញ្ជីប្រាក់ថាជឿសិនអត់មានមកសុំយកហ្វ្រីមន់មួយប៉ុណ្ណេះជឿទៀតមិនបានអត់ម្លេះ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 ហើយអត់ខ្លាំងម្លេះមួយផ្លែតបានឬអីខ្ចីទៅត្រណេះជីទៅយោមកអោយកាចៃមិនអោយសាមុខសាក្រោយពឹងមិនបានម៉ូតូប៉ុណ្ណេះជីវាតម្លៃប្រមាណមានការសំខាន់ខ្ចីមិនបានអន់ម្លេះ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 ហើយអន់ខ្លាំងម្លេះមន់មួយបានទេចុងពាក់លឹងមុនខ្ញុំក៏នៅចាំដែរពេលបើកប្រាក់ខែនឹងមកទូទាត់បញ្ជីប្រាក់ថាជឿសិនអត់មានមកសុំយកហ្វ្រីមន់មួយប៉ុណ្ណេះជឿទៀតមិនបានអន់ម្លេះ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 ហើយអន់ខ្លាំងម្លេះមួយផ្លែតបានឬអីខ្ចីទៅត្រណេះជីទៅយោមកអោយកាចៃមិនអោយសាមុខសាក្រោយពឹងមិនបានម
ម៉ូតូប៉ុណ្ណេះហ៊ីវាតម្លៃប្រមាណមានការសំខាន់ខ្ចីមិនបានអន់ម្លេះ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 ហើយអន់ខ្លាំងម្លេះកែនសឺបឺកផលិតដោយជនជាតិអាឡឺម៉ង់ឈ្ងុយស្រាបៀអាឡឺម៉ង់ឆ្ងាញ់លើសពីស្រាបៀធម្មតា